ដល់សភាឯកបៈរបបលហ៊ុនសែនបង្កើតឡើងដោយចម្រុងចម្រាស់ដោយខ្លួនឯងផ្ទុយទៅនឹងខ្លឹមសារសិទ្ធិសេរីភាពជាមូលដ្ឋានរបស់មនុស្សប្រធានក្រុមនៃវិភាគវ័យក្មេងលហុងវីទូថ្លែងថាវត្តមានរបស់ព្រះមហាក្សត្រនៅពេលនេះគឺជាការចាំបាច់ដើម្បីឲ្យអ្នកនយោបាយគូបដិបកគឺបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិវិលមករកតុចរចាសាជាថ្មីលោកថានៅក្នុងកាលៈទេសៈនយោបាយជាប់គាំងបែបនេះព្រះមហាក្សត្រទ្រង់គួរកោះហៅអ្នកនយោបាយឲ្យមកជួបជជែកគ្នាដើម្បីរកដំណោះស្រាយបញ្ចប់ដំណោះនយោបាយដ៏រ៉ាំរ៉ៃនាពេលបច្ចុប្បន្នដើម្បីមានឱកាសជជែកពីរឿងរួមគ្នាកសាងជាតិមួយដ៏រឹងមាំឡើងវិញព្រះមហាក្សត្រលោកត្រូវតែបង្ហាញឲ្យឃើញអំពីបរិយាកាសរបស់ព្រះអង្គការដែលព្រះអង្គចង់ជួយសម្រាប់ធ្វើឲ្យខ្មែរវិលមករកកិច្ចចរចានេះគឺជាកិច្ចសំខាន់ណាមិនត្រឹមតែយើងជាយើងនៅក្នុងការពឹងបរទេសច្រើនក៏យើងមានប្រតិកម្មមួយចំនួនក៏ប៉ុន្តែបើសិនជាពឹងទៅលើអង្គព្រះមហាក្សត្រខ្ញុំគិតថានឹងអាចបន្ថែមឲ្យកិច្ចចរចាហើយដាក់ដឹកនាំយើងមួយចំនួនអាចងាកមករកកិច្ចចរចាលឿនជាងមុននៃវិភាគនយោបាយរូបនេះបន្តថាស្ថានភាពបច្ចុប្បន្នគឺដល់ពេលដែលអង្គព្រះមហាក្សត្រទ្រង់បង្ហាញអំពីព្រះតីយកចិត្តទុកដាក់ចំពោះប្រជារាស្ត្ររបស់ព្រះអង្គហើយបើពុំដូច្នោះទេស្ថានភាពនយោបាយនឹងកាន់តែអាក្រក់ជាងនេះទៅទៀតលោកថាមេដឹកនាំរបបក្រុងភ្នំពេញអាចមិនសូវខ្វល់នឹងកិច្ចខិតខំប្រឹងប្រែងរបស់សហគមន៍អន្តរជាតិពិសេសក្រុមប្រទេសប្រជាធិបតេយ្យឲ្យមានការចរចាជាមួយបកសង្គ្រោះជាតិនោះព្រោះដោយសារតែមានប្រទេសចិនជាខ្នងបង្អែកក៏ប៉ុន្តែលោកគិតថាសំណើរបស់ព្រះមហាក្សត្រអាចនឹងមានឥទ្ធិពលលើរបបលហ៊ុនសែនដោយសារតែពលរដ្ឋភាគច្រើននៅតែគោរពស្រឡាញ់និងចាត់ទុកព្រះមហាក្សត្រជានិមិត្តរូបរបស់ជាតិដដែលក្នុងនាមព្រះអង្គគឺជាព្រះរាជបិតានៃជាតិខ្មែរទាំងមូលតំណាងឲ្យនិមិត្តរូបនៃប្រជាជនកម្ពុជានឹងគឺព្រះអង្គគួរតែធ្វើអ្វីម្យ៉ាងដើម្បីឲ្យស្ថានភាពនយោបាយនឹងវិលត្រឡប់មករកភាពប្រក្រតីវិញពិសេសគឺត្រូវតែបង្ហាញព្រះរាជហត្ថីយ៉ាងកក់ក្ដៅឲ្យចិត្តស្និទ្ធចំពោះបញ្ហានយោបាយដែលបានកើតឡើងដើម្បីកុំឲ្យអ្នកនយោបាយដែលគ្រោងជួសនឹងគាត់មានភាពពងាប្រសិនបើព្រះអង្គប្រើប្រាស់នៅព្រះរាជទូនទីរបស់ព្រះអង្គគឺអាចជួយដល់អ្នកនយោបាយដែលទៀតមានភាពកក់ក្ដៅហើយអាចគង់ជាមនុស្សសម្រាប់កូនចៅទាំងអ្នកធំអ្នកតូចឬក៏អ្នកនយោបាយទាំងរាជសាមញ្ញទៅស្នេហ៍អនាគតហើយនឹងនៅពេលបច្ចុប្បន្នរដ្ឋធម្មនុញ្ញកម្ពុជាចែងថាព្រះមហាក្សត្រជានិមិត្តរូបនៃឯកភាពជាតិនិងនិរន្តរភាពជាតិទ្រង់ជាអ្នកធានាឯករាជ្យជាតិអធិបតេយ្យបូរណភាពទឹកដីនិងជាអ្នកធានាការគោរពសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋរបស់ព្រះអង្គនិងគោរពសិទ្ធិសញ្ញាអន្តរជាតិនានាលើសពីនេះព្រះមហាក្សត្រទ្រង់មានព្រះរាជទូរនីតិដ៏ខ្ពង់ខ្ពស់ជាអាជ្ញាកណ្ដាលដើម្បីធានាការប្រព្រឹត្តទៅនៃអំណាចសាធារណៈឲ្យមានភាពទៀងទាត់ព្រះមហាក្សត្រព្រះករុណាព្រះបាទនរោត្តមសីហមុនីនិងសម្ដេចម៉ែបានយាងទៅដល់ទីក្រុងប៉េកាំងកាលពីចុងខែកុម្ភៈកន្លងទៅការចាកចេញរបស់ព្រះអង្គនៅពេលនោះគឺធ្វើឡើងមុនពេលដែលទ្រង់ត្រូវឡាយព្រះហស្ថលេខាលើសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌដល់សភាបកកណ្ដាលអំណាចទើបនឹងអនុម័តចប់សពគ្រប់ដោយមានការថ្កោលទោសពីបកប្រឆាំងនិងសហគមន៍អន្តរជាតិនោះក្រោយពេលព្រះអង្គយាងទៅសេចក្តីព្រាងច្បាប់ដែលរងការរិះគន់ថាជាអាវុធស្របច្បាប់មួយទៀតសម្រាប់របបក្រុងភ្នំពេញដើម្បីលុបចោលគ្រប់ទម្រង់នៃការតវ៉ាដោយសន្តិវិធីនោះត្រូវបានចុះហត្ថលេខាដោយប្រើប្រាស់ដោយប្រធានប្រសិទ្ធិមកពីគណៈបកប្រជាជនកម្ពុជាគឺលោកសាយឈុំក្នុងទូនាទីជាប្រមុខរដ្ឋស្ដីទីជំនួសឲ្យព្រះមហាក្សត្រខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គហៅកាត់ថា MRC លើកទី3ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃពហុទី5ខែមេសាខាងមុខនេះនៅខេត្តសៀមរាបកិច្ចប្រជុំកំពូលនេះនឹងមានការចូលរួមពីសំណាក់ក្រុមមេដឹកនាំនៃបណ្ដាប្រទេសសមាជិកគណៈកម្មការទន្លេមេគង្គរួមមានលោកថងលូនស៊ីសូលីតនាយករដ្ឋមន្ត្រីឡាវលោកប្រយុទ្ធច័ន្ទអូចានាយករដ្ឋមន្ត្រីថៃនិងលោកងវៀងស៊ូហ្វុកនាយករដ្ឋមន្ត្រីវៀតណាមព្រមទាំងតំណាងជាន់ខ្ពស់នៃប្រទេសដៃគូសន្ទនារបស់គណៈកម្មការទន្លេមេគង្គគឺប្រទេសចិននិងមីយ៉ាន់ម៉ាឬភូមារួមទាំងដៃគូអភិវឌ្ឍរបស់គណៈកម្មការទន្លេមេគង្គផងដែរសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី2ខែមេសានេះឲ្យដឹងថាកិច្ចប្រជុំកំពូលនេះនឹងធ្វើឡើងក្រោមប្រធានបទការលើកកម្ពស់កិច្ចខិតខំប្រឹងប្រែងរួមគ្នានិងភាពជាដៃគូដើម្បីសម្រេចបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងអាងទន្លេមេគង្គគឺទន្លេមេគង្គតែមួយស្មារតីតែមួយអង្គប្រជុំនឹងពិភាក្សាគ្នាអំពីបញ្ហាប្រឈមនៅក្នុងអាងទន្លេមេគង្គនិងដាក់ចេញនូវទិសដៅយុទ្ធសាស្ត្រដើម្បីជំរុញនិងលើកកម្ពស់កិច្ចខិតខំប្រឹងប្រែងរួមគ្នាចំពោះកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូដើម្បីសម្រេចបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងអាងទន្លេមេគង្គកន្លងមកមានយន្តការជាច្រើនត្រូវបានបង្កើតឡើងទាក់ទងទៅនឹងកិច្ចសហប្រតិបត្តិការអភិវឌ្ឍនិងការដោះស្រាយបញ្ហាប្រឈមនានានៅតាមបណ្ដាប្រទេសជាប់តំបន់ទន្លេមេគង្គដែលយន្តការទាំងនោះរួមមានយន្តការកិច្ចសហប្រតិបត្តិការទន្លេមេគង្គឡានឆាងជាមួយប្រទេសចិន
ដែលកម្ពុជាទើបតែបានធ្វើជាម្ចាស់ផ្ទះកាលពីដើមខែមករាកន្លងទៅយន្តការកិច្ចសហប្រតិបត្តិការមេគង្គជប៉ុនយន្តការកិច្ចសហប្រតិបត្តិការមេគង្គកុងគ្វីជាមួយប្រទេសឥណ្ឌាយន្តការកិច្ចសហប្រតិបត្តិការមេគង្គកូរ៉េខាងត្បូងក្រោមកម្រិតថ្នាក់រដ្ឋមន្ត្រីការបរទេសនិងយន្តការកិច្ចសហប្រតិបត្តិការសហរដ្ឋអាមេរិកមេគង្គក្រោមយន្តការគណៈកម្មការទន្លេមេគង្គ MRC ទទួលរងនឹងការរិះគន់ថាមានភាពអសកម្មនិងពុំមានសមត្ថភាពដោះស្រាយជម្លោះរបស់បណ្ដាប្រទេសទន្លេមេគង្គបានប្រកបដោយប្រសិទ្ធភាពដោយសារតែការកើនឡើងយ៉ាងខ្លាំងនៃឥទ្ធិពលរបស់មហាអំណាចចិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដីគោកកន្លងមកចិនបានសាងសង់ទំនប់វារីអគ្គិសនីខ្នាតធំចំនួន7ហើយគ្រោងនឹងសាងសង់វារីអគ្គិសនីជាង20ទៀតនៅលើផ្ទៃអាងទន្លេមេគង្គនេះទោះជាយ៉ាងណាក៏ដោយកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី3នេះត្រូវបានរំពឹងថានឹងអនុម័តសេចក្តីថ្លែងការណ៍ក្រុងសៀមរាបដែលឆ្លុះបញ្ចាំងអំពីការបដិញ្ញាចិត្តផ្នែកនយោបាយកម្រិតខ្ពស់របស់ប្រទេសសមាជិកគណៈកម្មការទន្លេមេគង្គក្នុងការបន្តធ្វើឲ្យប្រសើរឡើងនៅកិច្ចសហប្រតិបត្តិការតំបន់ដើម្បីការអភិវឌ្ឍប្រកបដោយចីរភាពក្នុងអាងទន្លេមេគង្គបាត់ទន្លេមេគង្គគឺជាបេះដូងនៃតំបន់អាស៊ីអាគ្នេយ៍ដីគោកដែលមានប្រជាជនសរុបជាង60លាននាក់ពឹងផ្អែកលើទន្លេនេះនិងដៃទន្លេនេះជាប្រភពស្បៀងទឹកការដឹកជញ្ជូននិងជីវភាពប្រចាំថ្ងៃដទៃទៀតទន្លេមេគង្គគឺជាទន្លេដែលវែងជាងគេទី12នៅលើពិភពលោកមានប្រវែងប្រមាណជិត 5000 គីឡូម៉ែត្រចាលោកនាងកញ្ញាកំពុងស្ដាប់និងទស្សនាការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington របាយការណ៍ផ្សាយជារបស់មជ្ឈមណ្ឌលដើម្បីការអភិវឌ្ឍសកលរកឃើញថាកម្ពុជាកំពុងមានហានិភ័យបំណុលក្រោមគម្រោងគំនិតផ្ដាំរបស់ចិនខ្សែក្បាត់មួយវិថីមួយក្រៅពីបញ្ហាបំណុលតែកម្ពុជានឹងទទួលផលអវិជ្ជមានបែបណាខ្លះទៀតទាក់ទងនឹងគម្រោងរបស់ចិននេះចាសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងឃាតកម្មដ៏កក្រើកនៅរាជធានីភ្នំពេញឯនោះវិញគឺសាលាដំបងរាជធានីភ្នំពេញមិនទាន់សម្រេចចោទប្រកាន់អតីតអភិបាលខេត្តតាកែវលោកឡាយវណ្ណៈពាក់ព័ន្ធនឹងករណីឃាតកម្មលើស្ត្រីឈ្មោះជេវសុវត្ថនាបាននៅឡើយទេក្រោយការសាកសួរនៅថ្ងៃទី2ខែមេសានេះបានណែនាំពីអัยការអមសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាឲ្យដឹងតាមបណ្ដាញសង្គម Telegram ថាតុលាការបានបញ្ជូនលោកឡាយវណ្ណៈទៅឃុំខ្លួននៅក្រសួងមហាផ្ទៃវិញដើម្បីបន្តការសាកសួរនៅថ្ងៃអង្គារទី3ខែមេសាស្អែកបន្តទៀតបាទលោកលីសុផាណាបន្តថាចំពោះជនសង្ស័យ5នាក់ទៀតរួមមានអតីតស្នងការខេត្តតាកែវលោកឡាយណារិតដែលជាបងប្រុសបង្កើតរបស់លោកឡាយវណ្ណៈនិងជនសង្ស័យ4នាក់ផ្សេងទៀតក៏នៅមិនទាន់ចោទប្រកាន់ជាផ្លូវការដែរដោយតំណាងអัยការកំពុងបន្តពិនិត្យសំណុំរឿងនេះនៅឡើយមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប្រាប់អាស៊ីសេរីកាលពីថ្ងៃអាទិត្យទី1ខែមេសាម្សិលមិញនេះថាលោកឡាយវណ្ណៈគឺជាជនសង្ស័យម្នាក់ដែលបានប្រែក្លាយសំណុំរឿងឃាតកម្មទៅជាសំណុំរឿងអត្តឃាតអតីតអភិបាលខេត្តតាកែវលោកឡាយវណ្ណៈត្រូវបានសមត្ថកិច្ចឃាត់ខ្លួនតាមដីកាបង្គាប់ខ្លួនដោយព្រះរាជអាជ្ញារងនៃសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកកាលពីថ្ងៃទី1ខែមេសាក្នុងដីកានោះលោកសៀងសុកបញ្ជាក់ថានឹងសួរនាំលោកឡាយវណ្ណៈអំពីដំណើររឿងឃាតកម្មលើស្ត្រីឈ្មោះជេវសុវត្ថនាកាលពីថ្ងៃទី26ខែមករាឆ្នាំ2018នៅចំណុចផ្ទះជួលមួយក្នុងសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកែវបាត់កាលពីថ្ងៃទី31ខែមីនាអភិបាលខេត្តតាកែវលោកឡាយវណ្ណៈនៅមុនពេលចាប់ខ្លួនបានសរសេរនៅលើបណ្ដាញសង្គម Facebook របស់លោកថាលោកពិតជាមានទំនាក់ទំនងស្នេហាជាមួយនឹងស្ត្រីរងគ្រោះនោះប្រកបមែនក៏ប៉ុន្តែបានបដិសេធថាលោកមិនមែនជាជនដៃដល់នៅក្នុងសំណុំរឿងឃាតកម្មនោះទេបាត់ជនរងគ្រោះឈ្មោះជេវសុវត្ថនាអាយុ36ឆ្នាំមានកូន3នាក់ក្នុងបន្ទុកដំបូងឡើយត្រូវបានរកឃើញថាស្លាប់ដោយចងកដែលសមត្ថកិច្ចខេត្តតាកែវអះអាងកាលពីពេលនោះថាជនរងគ្រោះធ្វើអត្តឃាតដោយខ្លួនឯងក៏ប៉ុន្តែក្រោយការស៊ើបអង្កេតក្រោយមកទៀតទើបសមត្ថកិច្ចបង្ហាញថាស្ត្រីជនរងគ្រោះត្រូវជនល្មើសធ្វើឃាតបាទរហូតមកទល់ពេលនេះសមត្ថកិច្ចនៅមិនទាន់បង្ហាញលម្អិតអំពីជុំវិញរឿងរ៉ាវដែលនាំឲ្យមានអំពើឃាតកម្មលើស្ត្រីរងគ្រោះឈ្មោះជេវសុវត្ថនានេះបាននៅឡើយទេនៅក្នុងសំណុំរឿងដដែលនេះនៅមានចំណុចអាត់កំបាំងជាច្រើនដែលកំពុងធ្វើឲ្យមហាជននិងអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើននៅមានមន្ទិលសង្ស័យថាមានរឿងរ៉ាវជាច្រើនទៀតនៅពីក្រោយអំពើឃាតកម្មនេះនិងទាមទារឲ្យសមត្ថកិច្ចរបបលោកហ៊ុនសែននិងតុលាការបង្ហាញភស្តុតាងពិតប្រាកដនិងវែកមុខរកឃាតករពិត
ព្រមទាំងអ្នកដែលពាក់ព័ន្ធនៅពីក្រោយសំណុំរឿងដ៏កក្រើកនេះប្រកបដោយយុត្តិធម៌បានមួយរយៈពេលចុងក្រោយនេះរឿងអាស្រូវផ្លូវភេទរបស់មន្ត្រីគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចកើតមានឡើងជាញឹកញាប់ក៏ប៉ុន្តែជនរងគ្រោះមិនទាន់បានទទួលបានយុត្តិធម៌នៅឡើយទេបាទពាក់ព័ន្ធនឹងរឿងគ្រោះថ្នាក់ចរាចរណ៍វិញម្ដងមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនអំពាវនាវដល់ពលរដ្ឋកុំឲ្យប្រើប្រាស់អំពើហិង្សាក្រោយមានគ្រោះថ្នាក់ចរាចរណ៍តែត្រូវទុកលទ្ធភាពឲ្យសមត្ថកិច្ចដោះស្រាយរឿងនោះចំណែកមន្ត្រីសិទ្ធិមនុស្សវិញអះអាងថាវប្បធម៌នៃការប្រើប្រាស់អំពើហិង្សាក្រោយពេលកើតមានគ្រោះថ្នាក់ចរាចរណ៍គឺផ្ដើមចេញពីការមិនទទួលខុសត្រូវរបស់អ្នកបង្កហេតុនិងការបាត់បង់ទំនុកចិត្តរបស់ពលរដ្ឋលើការអនុវត្តច្បាប់នៅរបស់អាជ្ញាធរបាទលោកវ៉ែនសមេតរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកស ខេងថ្លែងក្នុងពិធីសម្ពោធផ្លូវមួយខ្សែនៅខេត្តបាត់ដំបងនៅព្រឹកថ្ងៃទី2មេសាថាការប្រើអំពើហិង្សាពេលមានគ្រោះថ្នាក់ចរាចរណ៍គឺជារឿងមួយគួរឲ្យឈឺចាប់និងកើតឡើងដោយសារការធ្លាក់ចុះសីលធម៌សង្គមលោកបន្តថាក្នុងនាមជាអ្នកកាន់ព្រះពុទ្ធសាសនាដែលប្រកាន់ខ្ជាប់នៅធម៌ខន្តីនិងការសន្តោសប្រណីឲ្យគ្នាទៅវិញទៅមកការប្រើអំពើហិង្សាបែបនេះមិនគួរកើតមានឡើយលោកអំពាវនាវឲ្យពលរដ្ឋទាំងអស់បញ្ឈប់ការរកដំណោះស្រាយករណីគ្រោះថ្នាក់ចរាចរណ៍ដោយការប្រើហិង្សាប៉ុន្តែត្រូវទុកឱកាសឲ្យសមត្ថកិច្ចជំនាញជាអ្នកដោះស្រាយវិញទោះបីជាយ៉ាងណាលោកស ខេងក៏បានស្ដីបន្ទោសដល់សមត្ថកិច្ចជំនាញដែរដែលពេលខ្លះមានភាពយឺតយ៉ាវក្នុងការចុះធ្វើអន្តរាគមន៍ទើបបណ្ដាលឲ្យមានអំពើហិង្សាកើតឡើងលោកអះអាងនឹងព្យាយាមកែលម្អចំណុចអសកម្មមួយនេះដើម្បីទប់ស្កាត់កុំឲ្យមានអំពើហិង្សាកើតឡើងក្រោយពេលមានគ្រោះថ្នាក់ចរាចរណ៍ការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ផ្នែកសន្តិសុខជាតិនេះគឺបន្ទាប់ពីមានករណីអំពើហិង្សាដោយវងមនុស្សមួយក្រុមបានកើតឡើងកាលពីខែមីនាកន្លងទៅដែលធ្វើឲ្យគ្រូបង្រៀនម្នាក់នៅសាកលវិទ្យាល័យកម្ពុជាគឺលោកស៊ុយសារ៉េតទើបតែបាត់បង់ជីវិតដោយសារអំពើហិង្សានោះក្រុមជនដៃដល់ដែលព្រួតគ្នាវាយដំលើលោកស៊ុយសារ៉េតនោះបានចោទលោកថាបានបង្កគ្រោះថ្នាក់ចរាចរណ៍រួចបើកពេជ្រខ្លួនប្រធានគ្រប់គ្រងការិយាល័យសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតថ្លែងថាអំពើហិង្សាក្រោយពេលមានគ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងដោយសារមូលហេតុសំខាន់ពីរគឺទី1ការយល់ដឹងរបស់ពលរដ្ឋអំពីរឿងច្បាប់នៅមានកម្រិតនិងការបាត់បង់ជំនឿទៅលើការអនុវត្តច្បាប់របស់អាជ្ញាធរលោកបន្តថាដើម្បីអាចដោះស្រាយបញ្ហានេះបានអាជ្ញាធរត្រូវពង្រឹងការអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងនិងស្មារតីគ្នាដោយគ្មានការលើកលែងដើម្បីលុបបំបាត់នៅបញ្ហាទាំងអស់នេះទី1អ្នកអនុវត្តច្បាប់ត្រូវតែអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងទី2ត្រូវមានការផ្សព្វផ្សាយបញ្ហាច្បាប់ហ្នឹងឲ្យប្រជាពលរដ្ឋបានយល់ដឹងទូលំទូលាយហើយទី3អ្នកដែលប្រព្រឹត្តខុសគឺត្រូវអនុវត្តតាមច្បាប់ប៉ុន្តែថាបើគាត់ត្រូវទទួលទោសហើយស្រាប់ឲ្យគាត់រួចខ្លួនហើយអញ្ចឹងប្រជាពលរដ្ឋមើលឃើញករណីវានេះគឺបាត់បង់ជំនឿទៅលើសមត្ថកិច្ចទៅលើពន្ធនាការអញ្ចឹងគាត់តាំងខ្លួនជាតុលាការម្ដងអានេះដែលបង្កផលលំបាកសម្រាប់សង្គមយើងចំណែកព្រះចៅអធិការវត្តប្រាសាទកណ្ដាលហៅវត្តខ្ចាស់នៅខេត្តបន្ទាយមានជ័យព្រះមហាធម្មមាលង្ការោច័ន្ទសុជនវិញមានព្រះថេរដីកាថាការអប់រំណែនាំប្រជាពលរដ្ឋឲ្យបានយល់ដឹងអំពីច្បាប់អំពីគុណធម៌និងសីលធម៌សង្គមគឺជារឿងចាំបាច់ដើម្បីបញ្ជៀសនៅអំពើហិង្សាបែបនេះប៉ុន្តែវាក៏ត្រូវដើរទន្ទឹមគ្នានឹងការពង្រឹងការអនុវត្តច្បាប់របស់អាជ្ញាធរនិងតុលាការដូចគ្នាបើពុំដូច្នោះទេករណីបែបនេះនឹងបន្តកើតមានទៀតនៅក្នុងសង្គមខ្មែរអស់លោកអ្នកផ្សេងទៀតទោះបីនៅក្នុងហេតុការណ៍នឹងក្តីមិននៅក្នុងហេតុការណ៍នឹងក្តីក៏គួរតែផ្ដល់សិទ្ធិដល់អ្នកអនុវត្តច្បាប់ដើម្បីជៀសវាងបញ្ហាថែមលើបញ្ហាប៉ុន្តែយ៉ាងណាក៏ដោយចុះខ្មែរចង់បញ្ជាក់ថាតើតែយើងទុកចិត្តគ្នាលទ្ធិណាដែលច្បាប់រដ្ឋមានការអនុវត្តក្នុងកម្រិតមួយដោយប្រជាពលរដ្ឋលែងទុកចិត្តអាត្មាគិតថាបញ្ហាដោយករណីថ្ងៃមុននេះនឹងបន្តកើតមានទៀតករណីមួយដែលពលរដ្ឋភាគច្រើនប្រហែលជានៅចងចាំនោះគឺកាលពីចុងឆ្នាំ2013កន្លងទៅរថយន្តរបស់មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានិងជាសមាជិករដ្ឋសភាលោកជាមយាបបានបើករថគេចក្រោយពេលបង្កគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យពលរដ្ឋម្នាក់បាត់បង់ជីវិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ក្នុងស្រុកគៀនស្វាយខេត្តកណ្ដាលកាលនោះលោកជាមយាបបានដោះសារថាការបើករថគេចនេះដោយសារលោកមានអភ័យឯកសិទ្ធិនិងខ្លាចប្រឈមនឹងគ្រោះថ្នាក់ប្រសិនបើលោកឈានជើងចេញពីរថយន្ត
លោកជាមយិបមិនត្រូវបានតុលាការនាំខ្លួនមកកាត់ទោសរឿងកិច្ចវេះមិនទទួលខុសត្រូវចំពោះគ្រោះថ្នាក់ចរាចរណ៍នៅកន្លែងកើតហេតុនោះទេដោយលោកគ្រាន់តែផ្ដល់លុយឲ្យក្រុមគ្រួសារជនរងគ្រោះ$1000ជាការស្រេចរឿងនេះបានធ្វើឲ្យសាធារណជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនអ្នកសម្ដែងការមិនពេញចិត្តនិងខឹងសម្បារចំពោះអាជ្ញាធរដែលមិនបានជួយរកយុត្តិធម៌ជូនក្រុមគ្រួសារជនរងគ្រោះដោយសារលោកជាមយិបជាបុគ្គលមានលុយនិងមានអំណាចខ្ញុំបាទបានសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់ Visu Asia សេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាផ្ដល់អនុសាសន៍ទៅរបបលោកហ៊ុនសែនចំនួន6ចំណុចទាក់ទងទៅនឹងការផ្ដល់សិទ្ធិសេរីភាពដល់អ្នកបដូរភេទការទទួលស្គាល់អត្តសញ្ញាណ Gender ដោយខ្លួនឯងបាទអនុសាសន៍ទាំងនេះធ្វើឡើងក្រោយទិវាអន្តរជាតិលើកកម្ពស់ការយល់ដឹងបញ្ហាប្រឈមរបស់អ្នកបដូរភេទកាលពីថ្ងៃទី31ខែមីនាឆ្នាំ2018កន្លងទៅសាលាក្បត់ព័ត៌មានរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR ស្ដីពីការទទួលស្គាល់ Gender តាមផ្លូវច្បាប់នៅកម្ពុជាចេញផ្សាយនៅថ្ងៃទី2ខែមេសានេះបញ្ជាក់ថានៅក្នុងអនុសាសន៍ទាំងនោះរួមមានដូចជាសូមឲ្យមនុស្សគ្រប់រូបដែលមានអាយុពី15ឆ្នាំឡើងទៅមានសិទ្ធិទទួលបានការទទួលស្គាល់អត្តសញ្ញាណ Gender ដោយខ្លួនឯងនៅលើរាល់ឯកសារផ្លូវច្បាប់ទាំងអស់ចេញដោយស្ថាប័នរដ្ឋដូចជាអត្តសញ្ញាណប័ណ្ណសិភៅគ្រួសារនិងលិខិតឆ្លងដែនជាដើមអ្នកបដូរភេទទាំងអស់ដែលស្វែងរកការទទួលស្គាល់តាមផ្លូវច្បាប់លើអត្តសញ្ញាណប័ណ្ណលើអត្តសញ្ញាណ Gender របស់គេអាចធ្វើបែបនេះបានដោយគ្រាន់តែដាក់ពាក្យស្នើសុំតាមរយៈបែបបទរដ្ឋបាលតែប៉ុណ្ណោះពុំមានអ្នកបដូរភេទណាមួយនឹងត្រូវដាក់ឲ្យឆ្លងកាត់ដំណើរការវេជ្ជសាស្ត្រឬការធ្វើរោគវិនិច្ឆ័យសម្រាប់ជាបុរេលក្ខខណ្ឌដើម្បីឲ្យមានការទទួលស្គាល់ Gender របស់ពួកគេតាមផ្លូវច្បាប់ឡើយការទទួលស្គាល់ Gender ត្រូវពង្រីកដល់គ្រប់ផ្នែកដទៃទៀតនៃច្បាប់ដូចជាសិទ្ធិរបស់អ្នកបដូរភេទក្នុងការរៀបអាពាហ៍ពិពាហ៍ជាមួយប្តីឬប្រពន្ធរបស់ពួកគេជាដើមព្រោះថាកម្ពុជាមានច្បាប់ដែលអនុញ្ញាតច្បាស់លាស់ដល់អ្នកបដូរភេទក្នុងការទទួលបាននៃការទទួលស្គាល់ផ្លូវច្បាប់និងរដ្ឋបាលនៅអត្តសញ្ញាណប័ណ្ណនៅអត្តសញ្ញាណ Gender តាមការកំណត់យកដោយខ្លួនឯងក៏ប៉ុន្តែពុំមានបទបញ្ញត្តិច្បាប់ជាក់លាក់ណាមួយហាម5នោះទេការបដិសេធក្នុងការទទួលស្គាល់តាមផ្លូវច្បាប់នៅអត្តសញ្ញាណ Gender តាមការកំណត់យកដោយខ្លួនឯងនៅលើឯកសារផ្លូវការធ្វើឲ្យប៉ះពាល់ដល់ស្វ័យភាពរបស់បុគ្គលនិងរារាំងដល់ការអនុវត្តជំរឿនផ្ទាល់ខ្លួនរបស់ពួកគេដែលផ្ទុយពីកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនិងសេចក្តីថ្លែងការណ៍ជាសកលស្តីពីសិទ្ធិមនុស្សបណ្ឌមាត្រា1នៃសេចក្តីថ្លែងការណ៍ជាសកលស្តីពីសិទ្ធិមនុស្សចែងថាមនុស្សគ្រប់រូបកើតមកមានសិទ្ធិសេរីភាពនិងសមភាពប្រកបដោយសេចក្តីថ្លៃថ្នូរមនុស្សគ្រប់រូបមានវិចារណញ្ញាណនិងសតិសម្បជញ្ញៈពីកំណើតហើយគប្បីប្រព្រឹត្តចំពោះគ្នាទៅវិញទៅមកក្នុងស្មារតីគោរពគ្នាជាបងប្អូនរីឯមាត្រា7នៃសេចក្តីថ្លែងការណ៍ជាសកលស្តីពីសិទ្ធិមនុស្សចែងថាមនុស្សគ្រប់រូបមានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់និងមានសិទ្ធិទទួលបានការការពារផ្លូវច្បាប់ដោយស្មើគ្នាដោយពុំមានការរើសអើងបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពីខេត្តបន្ទាយមានជ័យឯណោះវិញសហគមន៍ដីធ្លីនៅស្រុកអូជ្រៅប្រមាណ70នាក់បាននាំគ្នាតវ៉ាសារជាថ្មីនៅមុខសាលាដំបងខេត្តបន្ទាយមានជ័យនិងនៅមុខសាលាខេត្តនៅព្រឹកថ្ងៃទី2ខែមេសានេះគឺដើម្បីទាមទារឲ្យស្ថាប័នទាំងពីរនេះដោះលែងមេដឹកនាំសហគមន៍របស់ពួកគាត់គឺអ្នកស្រីឡុងសុគន្ធីក្រុមអ្នកតវ៉ាបានទន្ទឹងរង់ចាំឲ្យសមត្ថកិច្ចដោះលែងសហគមន៍របស់ពួកគាត់ជាច្រើនថ្ងៃមកហើយតែពុំមានដំណោះស្រាយនៅឡើយបាទពីរដ្ឋធានី Washington លោកជាតិចំណានរាយការណ៍ព័ត៌មាននេះតំណាងសហគមន៍ដីធ្លីនៅឃុំអូ3ជាន់ស្រុកអូជ្រៅលោកលឹមខុនទ្រីអះអាងថាមូលហេតុដែលពួកគាត់តវ៉ាជាថ្មីនេះដោយសារមន្ត្រីតុលាការខេត្តបន្ទាយមានជ័យមិនគោរពតាមការសន្យាដែលថានឹងដោះលែងអ្នកស្រីឡុងសុគន្ធីឲ្យមានសេរីភាពវិញក្នុងពេលឆាប់ក្រោយពីមេធាវីការពារក្តីឲ្យអ្នកស្រីដាក់ពាក្យប្តឹងឧទ្ធរណ៍ហើយនោះលោកបន្ថែមថាមេធាវីបានដាក់ពាក្យប្តឹងឧទ្ធរណ៍ជាច្រើនថ្ងៃហើយប៉ុន្តែមន្ត្រីសមត្ថកិច្ចបែរជាពុំដោះលែងអ្នកស្រីដោយការសន្យាទៅវិញបាទពីព្រោះឲ្យអ្នកស្រីរੂសុគន្ធីនឹងឲ្យមកនៅក្រៅឃុំពីព្រោះអ្នកស្រីគឺជាតំណាងរបស់ប្រជាពលរដ្ឋព្រោះចាប់តំណាងខ្ញុំមកដាក់នៅក្នុងមន្ទីរឃុំឃាំងទៅហើយតើប្រជាពលរដ្ឋនោះរស់នៅមានន័យអីទៀតពីព្រោះយកតំណាងពួកខ្ញុំមកបាត់ហើយស្មើនឹងមានតែកូនអត់មេវាកដោយកណ្ដែងទៅបាទដំណោះស្រាយនេះគឺខ្ញុំមិនអាចឈប់បានទេខ្ញុំនៅតែប្រឆាំងដរាបណាអ្នកស្រីចេញមកក្រៅឃុំបាទអាស៊ីសេរីពុំអាចតាក់ទងแนะនាំពាក្យសាលាដំបងខេត្តបន្ទាយមានជ័យ
និងអ្នកនាំពាក្យសាលាខេត្តនេះដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី2មេសាដោយការបង្គាប់ឲ្យចាប់ខ្លួនរបស់ចៅក្រមជំនុំជម្រះនៃសាលាដំបងខេត្តបន្ទាយមានជ័យលោកភេងកុសលកាលពីថ្ងៃទី15ខែមីនាបានផ្ដន្ទាទោសអ្នកស្រីឡុងសុគន្ធីអាយុ42ឆ្នាំរស់នៅឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យដាក់ពន្ធនាគារ1ឆ្នាំពីបទប៉ះពាល់កម្មសិទ្ធិឯកជននិងបទធ្វើឲ្យខូចខាតដោយចេតនាប្រព្រឹត្តទៅនៅភូមិបឹងស្នោឃុំស្លាក្រោមស្រុកស្វាយជែកប៉ុន្តែអ្នកស្រីឡុងសុគន្ធីបានអះអាងថាកាលពីថ្ងៃទី26ខែមីនាអ្នកស្រីពុំបានប៉ះពាល់ឬធ្វើឲ្យខូចខាតលើកម្មសិទ្ធិឯកជនដោយការចោទប្រកាន់នោះទេតំណាងអ្នកតវ៉ាម្នាក់ទៀតអ្នកស្រីឡាយស្រីមុំថ្លែងថាការតវ៉ាថ្ងៃនេះគឺអាជ្ញាធរពុំបានដោះស្រាយតាមការស្នើសុំរបស់ពួកគាត់នោះទេចាពីព្រឹកមិញលោកទឹកឡោះគាត់ចេញមកនិយាយជាមួយបងប្អូនជាប្រដ្ឋហ្នឹងគាត់ប្រាប់ថាឲ្យបងប្អូនយើងហ្នឹងត្រឡប់ទៅផ្ទះវិញចឹងទៅសំចាយចឹងទៅពីព្រោះក្នុងរឿងនេះគាត់ក៏មិនអាចកាត់ក្តីជូនបានដែរព្រោះទៅក៏បងប្អូនជាប្រដ្ឋយើងក៏ព្រមព្រៀងស្ដាប់តាមមតិគាត់និយាយហ្នឹងបំណងគ្នារំសាយគ្នាតែមិនទាន់ត្រឡប់ទៅផ្ទះទេគាត់នៅរងចាំស្ដាប់ដំណឹងថាតែអ្នកស្រីឡុងសុនធីហ្នឹងគាត់អាចដោះស្រាយរួចបានថ្ងៃនេះឬមួយក៏ថ្ងៃណាមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាក៏សម្គាល់ថាមន្ត្រីតុលាការដំណើរការក្តីហាក់មានស្តង់ដារ2លើសំណុំរឿងនេះគឺខុសពីអ្នកមានលុយនិងអ្នកមានអំណាចដែលមន្ត្រីតុលាការចាត់ការបានឆាប់រហ័សនោះដោយសារហេតុអីបានគេស្រែកអយុត្តិធម៌អញ្ចឹងគួរតែពិនិត្យមើលបើសិនតែ100រឿងប្តឹងស្ទោះតែ2រឿងតុលាការនឹងជោគជ័យជាតុលាការមួយដែលរកយុត្តិធម៌ជូនប្រជាពលរដ្ឋដែលគេទទួលស្គាល់ថាជាតុលាការឯករាជ្យជាតុលាការដល់យុត្តិធម៌ប៉ុន្តែបើសិនជា100រឿងហើយ99រឿងដែលគេប្តឹងគឺជាការធាក់ផ្អើលនិងជាការឈឺចាប់បំផុតហើយនឹងជាការមួយដែលប៉ះពាល់ទៅលើគេហៅថាការស្វែងរកយុត្តិធម៌ដល់គូក្តីបាទសហគមន៍ដីធ្លីឃុំអូ3ជាន់នៅព្រឹកថ្ងៃទី2ខែមេសាពួកគាត់បានតវ៉ានៅមុខសាលាដំបងខេត្តបន្ទាយមានជ័យប្រមាណ2ម៉ោងប៉ុន្តែគ្មានដំណោះស្រាយពួកគាត់ក៏បានទៅតវ៉ានៅសាលាខេត្តបន្ទាយមានជ័យបន្តទៀតហើយអាជ្ញាធរខេត្តមួយនេះក៏មិនបានដោះស្រាយជូនពួកគាត់ដែរក្រុមអ្នកតវ៉ាបានត្រឡប់ទៅផ្ទះវិញនៅរសៀលថ្ងៃដដែលនោះប៉ុន្តែពួកគាត់ត្រៀមនាំគ្នាតវ៉ាសារជាថ្មីទៀតក្នុងពេលឆាប់ៗនេះខ្ញុំបាទជាចំណានអាស៊ីសេរី Washingtonបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពីខេត្តរតនគិរីឯនោះវិញសហគមន៍ភូមិកែងសាន់ឃុំសេដាស្រុកលំផាត់អះអាងថាព្រៃអភិរក្សរបស់ជនជាតិដើមភាគតិចដែលស្ថិតនៅក្នុងដែនជម្រកសត្វព្រៃលំផាត់កំពុងក្លាយជាទីផ្សារលក់ឈើនិងដីរបស់ក្រុមឈ្មួញដែលបានខុបខិតគ្នាជាមួយអាជ្ញាធរនិងប្រធានសហគមន៍អ្នកភូមិថាសកម្មភាពកាប់ទន្ទ្រាននោះបង្កការប៉ះពាល់ដល់យ៉ាងធ្ងន់ធ្ងរដល់ដែនជម្រកសត្វព្រៃអូធម្មជាតិការប្រមូលអនុផលព្រៃឈើនិងកន្លែងឃ្វាគោលោកហេងសកលរាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចរស់នៅភូមិកែងសាន់ឲ្យដឹងនៅថ្ងៃទី2ខែមេសាថាអាជ្ញាធរមូលដ្ឋានបានចុះវាស់វែងដីព្រៃអភិរក្សរបស់សហគមន៍មួយចំនួនលក់ឲ្យឈ្មួញអស់ជាច្រើនហិកតាកាលពីពេលថ្មីនេះខណៈដែលព្រៃសហគមន៍មួយនេះត្រូវបានគេកាប់ទន្ទ្រានអស់ជិត 1000 ហិកតានៅរយៈពេល2ឆ្នាំចុងក្រោយនេះពួកគាត់ថាអ្នកភូមិបានផ្តិតមេដាយប្តឹងអាជ្ញាធរពាក់ព័ន្ធនឹងអភិបាលស្រុកផងទៅតុលាការពីបទអនុគ្រោះឲ្យកើតមានបទល្មើសព្រៃឈើកាលពីចុងឆ្នាំ2017តែមកទល់នឹងពេលនេះបទល្មើសព្រៃឈើនៅតែកើតមានកាន់តែខ្លាំងឡើងជនជាតិដើមភាគតិចថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាកម្មករជាច្រើនក្រុមប្រដាប់ដោយម៉ាស៊ីនស្វ័យប្រវត្តិបានកាប់ទន្ទ្រានព្រៃសហគមន៍នៅចំណុចបឹងកញ្ឆានិងអូក្រែងអស់ប្រមាណ10ហិកតាថ្មីទៀតហើយសហគមន៍បានចុះទៅហាមឃាត់តែត្រូវបានអាជ្ញាធររារាំងនិងចោទថាជាក្រុមបដិវត្តន៍បង្កឲ្យពួកគាត់ភ័យខ្លាចមិនហ៊ានចុះទៅទប់ស្កាត់លោកថាតំបន់ដីព្រៃដែលឈ្មួញទន្ទ្រាននោះគឺជាកន្លែងឃ្វាលគោក្របីរបស់សហគមន៍និងអូធម្មជាតិដែលជាប្រភពត្រីសាច់កំពុងប្រឈមការបាត់បង់ទាំងស្រុងបាទអត់ទៅមកជាប្រវត្តិនេះកន្លែងតំបន់លំចាំគោចាំកបីអីមានសល់ទេឥឡូវលោកគ្រូអស់មកបងអស់ហើយលើកាប់កន្លែងតំបន់កន្លែង5 700ហាត់នៅខាងហ្នឹងអស់ហើយមកចំថែមខាងក្រោមទៀតទៅសល់ដីទៅសល់ហើយ1000ហាត់ទាំងអស់លើចាប់ដើមពុកចូលខាងនោះទៀតហើយឥឡូវពេលឥឡូវចុះទៅបន្តចាំជាប្រវត្តិណាអ៊ីទៅតវ៉ាហើយគាត់ទៅតវ៉ាថាគេទៅអភិវឌ្ឍពណ៌ចេះចូលទៀតតែប៉ុនមើលអាជ្ញាធរហ្នឹងគេធ្វើនឹងរងឲ្យដូចមេសហគមន៍មេភូមិហ្នឹងណាចឹងមិនជួសវែងគេហ្នឹងណាបរិបទដែលបន្ថែមថាអភិបាលស្រុកលំផាត់និងអាជ្ញាធរមូលដ្ឋានធ្លាប់សន្យាថានឹងទុកដីនៅតំបន់នោះជាដែនជម្រកសត្វព្រៃរស់នៅនិងហាមដាច់ខាតមិនឲ្យមានការកាប់រៀនធ្វើចម្ការលោកថាអាជ្ញាធរពាក់ព័ន្ធនឹងឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានបានចុះទៅពិនិត្យព្រៃនៅតំបន់នោះដែរក៏ប៉ុន្តែបទល្មើសកាន់តែធំជាងមុនបង្កឲ្យពលរដ្ឋអស់ជំនឿលើការអនុវត្តច្បាប់របស់អាជ្ញាធរគ្រូមាន
ឆល់ទេឥឡូវនោះជាប្រត់ឡើងឡើងអស់ទៅគឺមករីកាទៅឃើញស្វាយស្រុកឲ្យចូលមករោងស្រុកសំលៀកឲ្យចូលមកម្ដងស្វាយស្រុកឲ្យចូលមកជាប្រត់មានតែខឹមណាហើយគេឃើញមកជួបមកតាប់ជួបមកទប់សង្កាត់ជួយជាពលរដ្ឋអត់ឃើញទេគាត់តែខ្លាំងទៅឃើញអាញាធរចុះមកដូចខ្ញុំបរិស្ថានទៅបាល់ព្រៃឈើដូចខាងស្វាយស្រុកដូចខាងមេពោដូចខាងមេឃុំចុះមកម្ដងហើយនោះតែគេជួយហៅរដ្ឋបន្ថែមរដ្ឋគេថែមទៀតបាទរដ្ឋកាត់ថែមចាត់សិទ្ធិសុខបន្ថែមទៀតនឹងលាអស់ព្រៃឈើនេះមានផលទេឥឡូវបាត់បង់អស់បាទហ្នឹងហើយព្រៃសហគមន៍ភូមិកែងសានគឺជាផ្នែកមួយនៃដែនចម្រោកសត្វព្រៃលំផាត់មានផ្ទៃដីជាង 4000 ហិកតាបានទទួលរងការកាប់បំផ្លាញយកឈើនិងកាប់ព្រៃរៀនយកដីជាង 6 ឆ្នាំមកហើយមេភូមិកែងសានលោកញងគួតដែលសហគមន៍ចោទថាទទួលផលប្រយោជន៍ពីបទល្មើសព្រៃឈើបានបដិសេធមិនផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីទេនៅថ្ងៃទី 2 ខែមេសាក៏ប៉ុន្តែកន្លងមកលោកធ្លាប់បានបដិសេធថាអាជ្ញាធរមិនបានខុបខិតគ្នាឈូសឆាយព្រៃដោយការលើកឡើងរបស់ពលរដ្ឋនោះទេក៏ប៉ុន្តែលោកបានទទួលស្គាល់ថាសកម្មភាពឈូសឆាយនោះពិតជាមានកើតឡើងដោយសារពលរដ្ឋមួយចំនួនខ្វះដីធ្វើចំការបាននាំគ្នាកាប់ឆ្ការលក្ខណៈគ្រួសារចិញ្ចឹមជីវិតអានេះរាជការអានោះវាធ្វើចំការទេយើងទុកចង្កាត់មិនបានជាពលរដ្ឋវាច្រើនជាងយើងគេថាបើថាយើងទុកហ្នឹងអានោះច្បាស់ជាបរិស្ថាននយោបាយក្រុមហ៊ុននយោបាយយើងទុកចិត្តយើងធ្វើចំការរៀងខ្លួនដែរគេថាយើងទុកមិនបានអត់ស្នេហ៍ទេជាជនច្រើនពីព្រោះជាជន254គ្រួសារដល់អញ្ចឹងតែទឹកដីនេះអត់បាន10-20 គីឡូហ្នឹងមន្ត្រីអង្គការជាន់ខ្ពស់នៃសមាគមអាត់ហុកលោកប៉ែនវណ្ណាក៏សម្គាល់ថាអំពើនិទានភាពរឿងបទល្មើសព្រៃឈើនៅតែជាក្តីបារម្ភដែលជាហេតុបង្កឲ្យព្រៃឈើវិនាសហិនហោចហើយនេះលោកនិងសហគមន៍បានប្តឹងអាជ្ញាធរមូលដ្ឋាននិងមន្ត្រីពាក់ព័ន្ធទៅតុលាការពីបទអនុគ្រោះឲ្យកើតមានបទល្មើសបំណងសង្គ្រោះធម្មជាតិលោកថាដែនចម្រោកសត្វព្រៃលំផាត់គួរតែមានការយកចិត្តទុកដាក់អភិរក្សឲ្យបានគង់វង្សក៏ប៉ុន្តែប្រសិនបើមានភាពមិនប្រក្រតីនៃបទល្មើសព្រៃឈើនៅតំបន់នោះអាជ្ញាធរពាក់ព័ន្ធនឹងឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានត្រូវទទួលខុសត្រូវចំពោះមុខច្បាប់គួរមិនបោះហាមដោយសាររបស់យើងមិនដឹងស្គាល់ជនល្មើសតាមប្រការយើងមិនដឹងស្គាល់ជនល្មើសអាហ្នឹងបានពិបាករកកម្មជនល្មើសអីបាទមិននិយាយធ្វើតាមតែនេះយើងអត់ប្រដឹងជនល្មើសយើងប្រដឹងអ្នកសារភាពអ្នកនេះឆ្កាថាគឺផងទៅប្រកាសរបស់ឆ្លោះនោះលោកអនុគ្រោះឲ្យមានផលយុទ្ធកើតឡើងបាទអញ្ចឹងអ្នករាជការថាមានឯនឹងពលរដ្ឋសម្បត្តិរបស់ឆ្លោះហ្នឹងលោកទៅដោះបន្ទុកលោកនៅចំពោះមុខតុលាការទៅកាលពីចុងឆ្នាំ2017អ្នកភូមិកែងសានជាង100គ្រួសារបានផ្តិតមេដាយស្នើឲ្យអាជ្ញាធរខេត្តនិងមន្ទីរបរិស្ថានទប់ស្កាត់បទល្មើសព្រៃឈើក្នុងដែនចម្រោកសត្វព្រៃលំផាត់នៅគ្រាដែលសហគមន៍បានរកឃើញថាដីព្រៃនៅតំបន់នោះត្រូវឈ្មួញកាប់ឆ្ការអស់ជាង 5000 ហិកតាខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រុមកម្មការនីរោងចក្រមួយកន្លែងនៅខេត្តកំពង់ស្ពឺប្រមាណ50នាក់នៅព្រឹកថ្ងៃទី 2 ខែមេសានេះបានដួលសន្លប់ជាបន្តបន្ទាប់និងបានដឹកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យដែលនៅជិតនោះមានបញ្ជាការមូលដ្ឋានអាវុធហត្ថស្រុកសំរោងទងខេត្តកំពង់ស្ពឺលោកវិនលេងហួរត្រូវបានឧបករណ៍របបក្រុងភ្នំពេញស្រង់សម្ដីថាកម្មការនីដែលដួលសន្លប់នោះធ្វើការនៅរោងចក្រផលិតស្បែកជើងឈ្មោះ ATT Sumin King Cambodia រោងចក្រនេះស្ថិតនៅក្នុងសួនឧស្សាហកម្ម Y7 Industrial Park នៅភូមិរំដួលឃុំត្រពាំងគងស្រុកសំរោងទងខេត្តកំពង់ស្ពឺរោងចក្រនេះមានកម្មការនីសរុបចំនួន551នាក់មេ PM ស្រុកសំរោងទងខេត្តកំពង់ស្ពឺលោកវិនលេងហួងអះអាងថាមូលហេតុនៃការដួលសន្លប់ដោយសារកម្មការនីបានធំក្លិនកាវបិទស្បែកជើងនៅក្នុងរោងចក្របណ្ដាលឲ្យទុនដៃជើងដួលសន្លប់ជាបន្តបន្ទាប់លោកបន្តថាកម្មការនីដែលដួលសន្លប់ត្រូវបានរថយន្តរបស់រោងចក្រដឹកបញ្ជូនយកទៅសង្គ្រោះនៅមន្ទីរពេទ្យថ្នល់សតឹងនៅក្នុងខេត្តកំពង់ស្ពឺចំណែកប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនក៏បានឲ្យដឹងដែរថាមូលហេតុកម្មការនីនៅតែបន្តដួលសន្លប់គឺដោយសារតែរោងចក្រមួយចំនួននៅក្នុងប្រទេសកម្ពុជានៅមិនទាន់អនុវត្តស្តង់ដារបច្ចេកទេសឲ្យបានត្រឹមត្រូវនិងរបបចំណីអាហាររបស់កម្មការនីមានជីវជាតិមិនគ្រប់គ្រាន់បាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំដូចតទៅលោកនាងកញ្ញាជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារផ្ដោតអំពីរបាយការណ៍អង្គការអន្តរជាតិរកឃើញថាកម្ពុជា
កំពុងមានហានិភ័យបំណុលក្រោមគម្រោងគំនិតផ្ដួចផ្ដើមរបស់ចិនខ្សែក្រវ៉ាត់មួយវិថីមួយជនជាតិដើមភាគតិចខេត្តព្រះវិហារថាសមត្ថកិច្ចគម្រាមប្រជាពលរដ្ឋដែលចេញមុខតវ៉ារឿងដីធ្លីជាមួយនឹងក្រុមហ៊ុនចិនហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់និងទស្សនាការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពិស្ដារចាលោកនាងជាទីមេត្រីមជ្ឈមណ្ឌលដើម្បីការអភិវឌ្ឍសកល Center for Global Development មានមូលដ្ឋាននៅរដ្ឋធានី Washington បានចេញផ្សាយរបាយការណ៍ស្រាវជ្រាវមួយដើម្បីត្រួតពិនិត្យពីផលប៉ះពាល់នៃបំណុលរបស់មហាអំណាចចិនមកលើប្រទេសកំពុងអភិវឌ្ឍចំនួន68ដោយអនុវត្តគម្រោងយុទ្ធសាស្ត្រមជ្ឈតាប្រចាំសតវត្សរបស់ចិនក្រោមគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយវិថីមួយចាមជ្ឈមណ្ឌលនេះបានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាថាមានហានិភ័យបំណុលគួរឲ្យកត់សម្គាល់លោកមានរដ្ឋទីការពុស្ដាជំវិញព័ត៌មាននេះមជ្ឈមណ្ឌលដើម្បីការអភិវឌ្ឍសកល Center for Global Development ដែលជាស្ថាប័នជំនាញខាងការសិក្សាស្រាវជ្រាវគោលនយោបាយនិងការអនុវត្តរបស់ក្រុមប្រទេសអ្នកមាននិងស្ថាប័នមានឥទ្ធិពលដើម្បីចូលរួមកាត់បន្ថយភាពក្រីក្រនិងវិសមភាពនៅទូទាំងសកលលោករកឃើញថាប្រទេសកម្ពុជាអាចនឹងបង្កើនការខ្ចីបុលពីប្រទេសចិនកាន់តែខ្លាំងឡើងនាពេលអនាគតធៀបទៅនឹងភាគរយនៃបំណុលរដ្ឋសរុបដែលកម្ពុជាជំពាក់បរទេសជាពិសេសក្រោយពេលដែលមហាអំណាចចិនចាប់ផ្ដើមដាក់ចេញនៅគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធយុទ្ធសាស្ត្រក្រោមគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយវិថីមួយឬហៅថាវិថីសូត្រថ្មីគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយវិថីមួយឬហៅថាវិថីសូត្រថ្មីនេះគឺជាមហិច្ឆតាប្រចាំសតវត្សរបស់ចិនដើម្បីពង្រីកឥទ្ធិពលសេដ្ឋកិច្ចភូមិសាស្ត្រនយោបាយនិងវប្បធម៌របស់ខ្លួនស្របពេលដែលចិនកំពុងឡើងគ្រងតំណែងជាមហាអំណាចមួយនៅលើពិភពលោកក្រោមការគ្រប់គ្រងរបស់លោកប្រធានាធិបតីស៊ីជីនពីងចិនបានលាតត្រដាងគំនិតផ្ដួចផ្ដើមនេះជាលើកដំបូងកាលពីឆ្នាំ2013ក្រុមហេតុផលថាដើម្បីផ្សារភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធសម្រួលការផ្លាស់ប្តូរពាណិជ្ជកម្មរវាងប្រទេសក្នុងទ្វីបអាស៊ីទៅកាន់ទ្វីបអាហ្វ្រិកនិងអឺរ៉ុបនិងទៅកាន់តំបន់ផ្សេងពីនេះក្នុងពិភពលោកដើម្បីសម្រេចមហិច្ឆតានេះចិនអាចនឹងចំណាយទឹកប្រាក់សរុបរហូតដល់ទៅជិត100,000 លានដុល្លារឬ1 trillion ដុល្លារតាមរយៈគំនិតផ្ដួចផ្ដើមនេះគម្រោងវិនិយោគវិស័យហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តដ៏គួរឲ្យទាក់ទាញជាច្រើនត្រូវបានលាតត្រដាងនិងអនុវត្តនៅកម្ពុជាជាបន្តបន្ទាប់ដែលរួមមានដូចជាការសាងសង់ផ្លូវថ្នល់ល្បឿនលឿនផ្លូវរថភ្លើងតភ្ជាប់ទៅនឹងប្រទេសក្នុងតំបន់កំពង់ផែទឹកជ្រៅកំពង់ផែស្ងួតតំបន់សេដ្ឋកិច្ចពិសេសពលានយន្តហោះអន្តរជាតិជាដើមដែលគម្រោងទាំងអស់នេះសុទ្ធសឹងតែធ្វើឡើងក្រោមរូបភាពជាជំនួយអភិវឌ្ឍនិងកម្ចីបរទេសចិនក៏បានលាតត្រដាងពីផែនការដែលថានឹងជំរុញឲ្យកម្ពុជាអភិវឌ្ឍផ្លូវថ្នល់ល្បឿនលឿនឲ្យបានប្រវែង 2,230 គីឡូម៉ែត្រនៅទូទាំងប្រទេសកម្ពុជាគិតត្រឹមឆ្នាំ2040ក្នុងតម្លៃជាទឹកប្រាក់រហូតដល់ទៅជាង 26,000 លានដុល្លារបើទោះបីជាមជ្ឈមណ្ឌលដើម្បីការអភិវឌ្ឍសកលនេះនៅមិនទាន់ទស្សទាយថាគម្រោងវិនិយោគក្រោមគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយវិថីមួយប្រកបដោយការអន្តងចិត្តរបស់មហាអំណាចចិនទាំងនេះអាចនឹងបណ្ដាលឲ្យកម្ពុជាជួបនៅវិបត្តិអសមត្ថភាពក្នុងការសងឬដោះបំណុលជាមួយចិននាពេលអនាគតក៏ដោយក៏មជ្ឈមណ្ឌលស្រាវជ្រាវនេះបានដាក់បញ្ចូលប្រទេសកម្ពុជាទៅក្នុងចំណោមប្រទេសគោលដៅចំនួន23ប្រទេសដែលកំពុងប្រឈមនឹងហានិភ័យបំណុលគួរឲ្យកត់សម្គាល់នាពេលបច្ចុប្បន្ននេះអ្នកជំនាញថាកម្ពុជាមិនត្រូវពឹងផ្អែកហួសហេតុពេកទៅលើម្ចាស់បំណុលចិនតែមួយនោះទេព្រោះការនេះអាចនឹងធ្វើឲ្យកម្ពុជាធ្លាក់ចូលក្នុងអន្ទាក់បំណុលវណ្ឌករបស់ចិនដែលជាហេតុធ្វើឲ្យចិនអាចសម្រេចជោគវាសនាអនាគតរបស់ប្រទេសជាតិជំនួសឲ្យពលរដ្ឋម្ចាស់ស្រុកអ្នកវិភាគគោលនយោបាយការបរទេសនិងជាអ្នកនិពន្ធសៀវភៅការពឹងផ្អែកលើជំនួយនៅកម្ពុជាវិធីដែលជំនួយបរទេសធ្វើឲ្យលទ្ធិប្រជាធិបតេយ្យទន់ខ្សោយលោកសាស្ត្រាចារ្យបណ្ឌិតអៀសុផលប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកថាលោកយល់ស្របទៅនឹងការរកឃើញនេះដែលលោកថាជារបបកំហើញសមហេតុសមផលមួយលោកក៏សម្គាល់ថា
កម្ពុជាជំពាក់បំណុលចិនសរុបរហូតដល់ទៅ 4.3 លានដុល្លារ ឬស្មើនឹងជាង 20% នៃផលិតផលក្នុងស្រុកសរុប GDP របស់កម្ពុជាដែលនេះគឺជាចំនួនដ៏ច្រើនលើសលប់ដែលកម្ពុជាជំពាក់ម្ចាស់បំណុលតែមួយគឺមហាអំណាចចិនយោងតាមទិន្នន័យស្ថិតិបំណុលសាធារណៈកម្ពុជាចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលមិនទាន់ធ្វើបច្ចុប្បន្នភាពនៅឡើយគិតត្រឹមឆមាសទី 1 ខែកញ្ញាឆ្នាំ 2017 កន្លងទៅបំណុលសាធារណៈសរុបដែលកម្ពុជាជំពាក់បរទេសសម្រាប់បម្រើឲ្យការអភិវឌ្ឍលើវិស័យហេដ្ឋារចនាសម្ព័ន្ធនិងវិស័យអាទិភាពដទៃទៀតគឺមានចំនួនដល់ទៅជាង 9,000 លានដុល្លារក្នុងចំណោមបំណុលសាធារណៈសរុបដែលកម្ពុជាជំពាក់បរទេសនេះបំណុលដែលកម្ពុជាជំពាក់ចិនមានចំនួនច្រើនជាងប្រទេសណាៗទាំងអស់គឺស្មើនឹងដល់ទៅជិត 4,000 លានដុល្លារឬស្មើនឹង 42.98% នៃបំណុលរដ្ឋសរុបទាំងមូលដែលកម្ពុជាជំពាក់បរទេសទាំងនេះនៅមិនទាន់រាប់ចូលនៅបំណុលដទៃទៀតដែលវិស័យឯកជនកម្ពុជាជំពាក់ចិនដែលអាចនឹងកើនឡើងដល់ទៅរាប់ពាន់លានដុល្លារបន្ថែមទៀតទិន្នន័យស្ថិតិបំណុលសាធារណៈកម្ពុជាដដែលឲ្យដឹងដែរថាក្រៅពីម្ចាស់បំណុលចិនកម្ពុជានៅជាប់ជំពាក់បំណុលជប៉ុនជាង 1,000 លានដុល្លារកូរ៉េខាងត្បូងជាង 680 លានដុល្លារព្រមទាំងប្រទេសដទៃទៀតជាសមាជិកក្លឹបប៉ារីសនិងមិនមែនជាសមាជិកក្លឹបប៉ារីសរួមមានដូចជាប្រទេសបារាំងថៃឥណ្ឌាម៉ាឡេស៊ីនិងវៀតណាមជាដើមដោយឡែកសម្រាប់ការខ្ចីបុលជាមួយម្ចាស់បំណុលពហុភាគីវិញកម្ពុជាជំពាក់ធនាគារអភិវឌ្ឍអាស៊ី ADB ជាង 2,000 លានដុល្លារធនាគារពិភពលោក World Bank ជិត 950 លានដុល្លារនិងមូលនិធិអន្តរជាតិសម្រាប់អភិវឌ្ឍកសិកម្ម IFAD ជាង 125 លានដុល្លារក្រៅពីនេះកម្ពុជានៅជំពាក់បំណុលចាស់ពីសម័យសង្គ្រាមទសវត្សរ៍ទី 70 និង 80 ដែលបច្ចុប្បន្នមិនទាន់ដោះស្រាយរួចសរុបជាង 620 លានដុល្លារបើទោះបីជាកម្ពុជាជំពាក់បំណុលបរទេសជុំទិសយ៉ាងនេះក្តីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានធ្វើការសន្និដ្ឋាននិងអះអាងនៅក្នុងប្រតិបត្តិស្ថិតិបំណុលសាធារណៈរបស់ខ្លួនដដែលនេះថាផ្អែកតាមបទដ្ឋានបច្ចេកទេសអន្តរជាតិស្ថានភាពបំណុលសាធារណៈកម្ពុជាបច្ចុប្បន្នមានចីរភាពនិងមានហានិភ័យកម្រិតទាបឬក្នុងន័យម្យ៉ាងទៀតថាកម្ពុជានៅមានលទ្ធភាពអាចសងម្ចាស់បំណុលបាននៅឡើយហើយក៏នៅអាចបន្តខ្ចីបុលបរទេសបន្ថែមទៀតបានលើសពីនេះទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី 2 ខែមីនាកន្លងទៅបានថ្លែងការពីស្ថានភាពបំណុលរបស់កម្ពុជានាពេលបច្ចុប្បន្ននេះថាអត្រាបំណុលរបស់កម្ពុជាស្ថិតនៅក្នុងស្ថានភាពដ៏រឹងមាំនិងមិនមានបញ្ហាអ្វីជាដុំកំភួននោះឡើយលោកហ៊ុនសែនថានៅលើពិភពលោកនេះគ្មានប្រទេសណាមួយដែលមិនជំពាក់បំណុលបរទេសនោះទេលោកពន្យល់ថាតាមស្តង់ដារទូទៅនៃអនុបត្តិបំណុលប្រទេសនីមួយៗអាចខ្ចីបំណុលបានត្រឹម 40% នៃផលិតផលក្នុងស្រុកសរុប GDP ខណៈដែលអនុបត្តិបំណុលរបស់កម្ពុជាដែលលទ្ធភាពត្រូវខ្ចីដល់ 40% នេះកម្ពុជាខ្ចីត្រឹមតែ 22% ប៉ុណ្ណោះដែលនេះគិតបញ្ចូលទាំងបំណុលចាស់តាំងពីសម័យសង្គ្រាមទៀតផងប្រទេសខ្លះនៅក្នុងតំបន់របស់យើងជំពាក់គេដល់ទៅ 100% 120% ប្រទេសខ្លះដល់ទៅ 200% នៃអនុបត្តិបំណុលទៅហើយក្នុងពេលដែលអនុបត្តិបំណុលគេឲ្យខ្ចីតែ 40% នៃផលិតផលសរុបសាកសួរមើលប្រទេសបារាំងសួរប្រទេសបារាំងមើលប្រជាជនម្នាក់ជំពាក់គេហ្មងជាង $50,000 អាមេរិកប្រទេសបារាំងពួកប្រឆាំងស្អីឡើងកូនខ្មែរកើតឡើងភ្លាមជំពាក់គេជាង 200 ប៉ុន្តែអាអ្នកនិយាយនោះវានៅក្នុងប្រទេសមួយដែលមនុស្សកើតឡើងណាភ្លាមជំពាក់គេជាង 50000 តែវាអត់គិតវាគិតស្មានតែខ្មែរមិនចេះគិតអាមេរិកដូចជាជំពាក់គេដូចជា 40000 ផ្លាយ 40000 ផ្លាយក្នុងមនុស្សម្នាក់ជំពាក់គេ 40000 ហើយយើងទឹកនឹងប្រមាណ100តែយើងក៏ត្រូវបន្តការគ្រប់គ្រងអត់មានអ្នកណាទៅខ្ចីបុលគេយើងមានច្បាប់របស់យើងចោះ